សួស្តីទាំងអស់គ្នាឥឡូវវិលមកជួបវីដេអូយើងបន្តទៀតដែលថ្ងៃនេះខ្ញុំនឹងនិយាយលម្អិតអំពី insurance ការធានារ៉ាប់រងតើអ្នកមកការគាត់គួរតែទិញធានារ៉ាប់រងអីគេខ្លះឲ្យទៅកាន់អតិថិជនបន្ទាប់ពីគាត់ទទួលបានបច្ចេកអញ្ចឹងនៅក្នុងនេះខ្ញុំ list down មាន6ដោយសារសភៅ FIDIC contract ហ្នឹងគេ list down ចំនួន6អញ្ចឹងវីដេអូនេះនឹងបង្ហាញលម្អិតថាតើធានារ៉ាប់រងទាំង6ហ្នឹងយើងត្រូវទិញវាផ្ដោតលើអីគេខ្លះអញ្ចឹងនៅក្នុង slide បន្ទាប់ខ្ញុំនឹងបញ្យល់ពី clause 19.2.1 តើតើជាមួយនឹងការធានារ៉ាប់រង insurance ដែលយើងទិញជា the works អញ្ចឹង the works វា include ជាមួយនឹង works plan material ហើយនិង equipment ដែលពាក្យសាមញ្ញធម្មតាហ្នឹងគេប្រើពាក្យថា car insurance នៅពេលដែលយើងចេញធ្វើការយើងលឺថាinsurance យើងត្រូវចេញទិញឲ្យ car insurance អញ្ចឹង car ហ្នឹងពាក្យពេញវាគឺ contractor all risk insurance អញ្ចឹងយើងអាចទៅតាក់ទងខាងធនាគារឬក៏ក្រុមហ៊ុន insurance បានថាអូខេយើងចង់ទិញ car insurance ដើម្បីធានាទៅដល់អតិថិជននៅពេលដែលគេបកគលគម្រោងឲ្យយើងហើយអញ្ចឹងយើងត្រូវមានន័យថា cover insurance លើផ្នែកអីគេខ្លះអញ្ចឹងនៅក្នុង FIDIC ទី1គឺ the works ចំណែកចូលដល់ទី2យើងក៏ត្រូវទិញ insurance មួយដែរគេហៅថា goods នេះប្រែថាទំនិញអញ្ចឹងវាចូលផ្នែកជាមួយនឹង the works មិនដូចគ្នាដោយសារវាចូលជាមួយនឹង the works plan material ហើយវាក៏នៅក្នុង car insurance ដែរទី3តើតមួយនឹង liability breach of professional duty មួយនេះគឺវាផ្ដោតទៅលើការ design មានន័យថា poor design ឬក៏ poor advice នៅពេលដែលមានការ design មានការខុសឆ្គងយើងត្រូវតែទិញ insurance តើតជាមួយនឹង professional indemnity ដែលភាសាកាត់ហ្នឹងគេហៅថា PI អញ្ចឹងបើសិនជា scope ហ្នឹងអតិថិជនគាត់ឲ្យខាង client មាន design អញ្ចឹងយើងត្រូវតែទិញ insurance ដែលធានាទៅលើការ design ហ្នឹងហើយបន្តមកទៀតតើតជាមួយនឹង PI នេះដែរយើងក៏អាចរកទៅទិញនៅធនាគារឬក៏ដៃគូសហការដែលគាត់មានលក់ insurance ដែលគេហៅថា PI ហ្នឹង professional indemnity ចឹងនៅពេលដែលយើងទៅទិញទៅគាត់នឹងប្រាប់យើងថាអានឹង cover អីគេខ្លះលើ project ឬក៏វា cover ជាលក្ខណៈថា annual អញ្ចឹងយើងអាចទៅសាកសួរគាត់បានថាយើងចង់ទិញ insurance ដែលផ្ដោតទៅលើ professional liability ហើយបន្តមកទៀតតកតងជាមួយនឹងinsurance injury to person and damage to property កន្លែងនេះគេចង់មានន័យថាយើងជាអ្នកមកការហ្នឹងបន្ទាប់ពីទទួលបានបច្ចេកហើយយើងត្រូវតែទិញ insurance មួយដែលធានាដល់គ្រោះថ្នាក់ទៅលើអ្នកដទៃឬក៏ third party មួយទៀតគេហៅថា damage to property third party liability កន្លែងនេះសំខាន់ណាស់ទាំងអស់គ្នាដោយសារនៅពេលដែលយើងធ្វើការសំណង់នៅក្នុង constructionសាយបើសិនជាមានបញ្ហាប៉ះពាល់ដល់អ្នកដទៃខ្ញុំឧទាហរណ៍ថាយើងកំពុងធ្វើទៅជ្រុះដែកជ្រុះអីធ្លាក់ទៅប៉ះពាល់ដល់អាយុជីវិតឬក៏បង្កឲ្យមានគ្រោះថ្នាក់ដល់អ្នកផ្សេងយើងត្រូវសងគេអញ្ចឹងកន្លែងហ្នឹងដែលគេហៅថា third party ឬក៏មួយទៀតយើងប៉ះពាល់ដល់ទ្រព្យសម្បត្តិអ្នកដទៃដូចជាប៉ះពាល់ផ្ទះអ្នកជិតខាងធ្វើឲ្យវាថាយើងធ្វើអីមួយទៅវារលំក្រានអីអញ្ចឹងទៅប៉ះផ្ទះគេអញ្ចឹងអាហ្នឹងគេហៅថា third party liability ហើយនៅក្នុង contractor all risk ជាធម្មតានៅពេលដែលយើងទៅទិញគេនឹង include third party liability នៅក្នុង contractor all risk ហ្នឹងដែរដែលខ្ញុំនិយាយពីមុនហើយបន្តមកទៀតអ្នកមកការហ្នឹងក៏គាត់ត្រូវទិញ insurance មួយទៀតដែរដែលគេហៅថា injury to employees មានន័យថាគាត់ត្រូវទិញដែលតាក់ទងជាមួយនឹងបុគ្គលិកឬក៏កម្មកររបស់គាត់ដែលធ្វើការនៅការដ្ឋានផ្ទាល់ទាំងអស់គ្នាអញ្ចឹងតាមធម្មតាកម្មករឬក៏ engineer យើងពេលគាត់ធ្វើការគាត់អាចឈឺឬក៏គាត់មានគ្រោះថ្នាក់មួយដៃមួយជើងឬក៏ពេលខ្លះអាចដល់ថ្នាក់បាត់បង់ជីវិតទៀតអញ្ចឹងយើងក៏ត្រូវទិញ insurance ដើម្បីធានាពួកគាត់ដែរចំណែកឯចុងក្រោយនេះនៅក្នុង FIDIC contract គេនិយាយដែរថា contractor ត្រូវតែទិញ insurance required by laws and by local practice កន្លែងនេះមានន័យថាបើសិនជាឧទាហរណ៍ថានៅតំបន់មួយឬក៏ប្រទេសមួយដូចប្រទេសយើងអញ្ចឹងយើងមាន local law អីគេខ្លះ insurance អីគេខ្លះយើងត្រូវតែទិញភ្ជាប់ជាមួយនឹងដែលខ្ញុំរៀបរាប់ពីដើមមិញមាន works មាន contractor all risk មាន PI អញ្ចឹងបងប្អូនគ្នាអញ្ចឹងក្នុងនេះមូលហេតុដែលគេត្រូវ
ត្រូវទិញអានេះមួយទៀតដោយសារអីគេខ្លាចថានៅក្នុងកុងត្រាគេអត់បាននិយាយច្បាស់ទេតែក្នុងនាមយើងជា contractor យើងត្រូវតែដឹងថាអូខេនៅប្រទេសហ្នឹងតំបន់ហ្នឹងគេមានច្បាប់អីគេខ្លះទៅលើនយោជកអីអញ្ចឹងណានយោជកអញ្ចឹងយើងត្រូវតែទិញដើម្បីឲ្យច្បាស់ថាកុងត្រាហ្នឹងត្រូវតែ insurance ត្រូវតែ cover ទាំងអស់ហ្មងកុំឲ្យពេលមានបញ្ហាកើតឡើងឧទាហរណ៍ថា local regulation អីប្រែប្រួលយើងអត់ដឹងណាអញ្ចឹងអរគុណច្រើនទាំង